ការប្រគំតន្ត្រី1000លានរៀលដើម្បីសប្បុរសធម៌សំលេងខ្មែររួបរួមក្នុងឆន្ទៈខ្មែរតែមួយក្នុងស្មារតីរួបរួមគ្នាខ្មែរតែមួយស្វាគមន៍ Express Charity Concert ការប្រគំតន្ត្រី1000លានរៀលដើម្បីសប្បុរសធម៌ផ្សព្វផ្សាយពីសិល្បៈតន្ត្រី និងគៀងគរសប្បុរសជន បង្កើតជាធម៌ពលជ្រុំជ្រែងដល់វីរៈកងទ័ពកម្ពុជា និងប្រជាជនភៀសឹកព្រឹត្តិការណ៍មិនមែនគ្រាន់តែជាការប្រគំតន្ត្រីតែប៉ុណ្ណោះទេ តែក៏ជាការរួបរួមគ្នាប្រមូលថវិកាយកទៅសាងសង់និងជួសជុលសាលារៀនដែលខូចខាតតាមតំបន់ព្រំដែនសប្តាហ៍នេះជួបជាមួយ ជួបជាមួយខ្ញុំបាទព្រៀបសវັດ ជួបជាមួយនាងខ្ញុំតាន់ច័ន្ទសីមា ជួបជាមួយខ្ញុំបាទខាន់ជេ ជួបជាមួយខ្ញុំបាទហ៊ូម៉ា ជួបជាមួយខ្ញុំបាទ រៀបប្រាថ្នា ជួបជាមួយខ្ញុំបាទខេឡា ជួបជាមួយនាងខ្ញុំអេមី ជួបជាមួយខ្ញុំបាទដូរ៉ា ជួបជាមួយខ្ញុំបាទរុនកំសន កញ្ញាឡុងចារិយាជួបជាមួយបេក្ខជន Cambo Rapper អាន Airder Huzi Leon និងវត្តមាន ជួបជាមួយខ្ញុំបាទកាមេរ៉ាសេរីមុន ជួបគ្នានៅថ្ងៃទី31ខែមករាឆ្នាំ2026និងថ្ងៃទី1ខែកុម្ភៈឆ្នាំ2026ទីតាំងភូមិទួលត្បែងឃុំលាយបូស្រុកត្រាំកក់ខេត្តតាកែវសិល្បៈខ្មែរវប្បធម៌ខ្មែរកូនខ្មែរអ្នករក្សាខ្មែរអ្នកលើកស្ទួយដល់កម្រិតកំពូល Express Charity Concert ផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍បាយ័នភេផ្លូវការភេសជ្ជៈ Express ចាប់ពីម៉ោង8យប់តទៅលំមកជូនផ្ដាច់មុខដោយ Express Express Yourself.